គុណមែនទេបង OK អរគុណ អេ អរគុណអរគុណមែនទេអរគុណខ្លាំងណាស់បង ប៉ុណ្ណឹងទេបងគេជេរខ្ញុំឲ្យប្រទេសឡើយ អត់ទេ អត់ទេខ្ញុំថតមួយថ្ងៃនេះស្អីគេខ្ញុំចង់ឲ្យ ជេរគឺខ្ញុំចេញមុខ បាទ ខ្ញុំសូមថាបងអាខ្លះគេថាអឺខ្ញុំមើលតាម Facebook គេថាបងឯងពុកមាត់ជេរជេរទេតែ តែដូចគ្នា បាទ ណែបងប្អូននេះមកហើយ បាទជំរាបសួរបង ឃ្លានណាឃ្លានក្បាលពេ បាទឃ្លានពេក រៃលុយគ្នាមិញ ហើយមានអឺប្រាក់40000ណាតែអត់គ្រប់ អញ្ចឹងមិនបាច់ឲ្យលុយអី ហើយ ចឹង ទៅពេលដល់ឥឡូវបងប្រុសថាមិនបាច់យកប្រាក់ទេតែ ឲ្យមកយកខ្លួនឯង ឲ្យមកយកខ្លួនឯងឥឡូវបងមក OK អូន OK OK ហើយ OK អរគុណមែនទេបង OK អរគុណ អេ អរគុណអរគុណមែនទេអរគុណខ្លាំងណាស់បង ប៉ុណ្ណឹងទេបងគេជេរខ្ញុំឲ្យប្រទេសឡើយ អត់ទេ អត់ទេខ្ញុំថតមួយថ្ងៃនេះស្អីគេខ្ញុំចង់ឲ្យ ជេរគឺខ្ញុំចេញមុខ គ្នាប៉ុន្មានអ្នកហូបហ៎ បាទ គ្នាទាំងអស់ប៉ុន្មានអ្នកមិញ 4 5នាក់ 4 5នាក់មើលមានក្បាលសម ហ្នឹង ហ្នឹង ណៅមកអីតែបើអ្នកណាជេរបងឯងខ្ញុំចេញជេរជេរនោះបងឯងទៀត ទីសួរគេតាមមក បាទគាត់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 អត់ជេរគាត់អត់ចេះជេរហ្នឹង សួររហូត ឥឡូវចាំតិចមិនអត់ហ្នឹង អើយនេះបានដល់4ម៉ឺន5ម៉ឺនទៅពេលបងថាចេះនោះអត់ទេបងស្គាល់ហើយបងថាមិនបែកទេឥឡូវមកយកទៅឥឡូវខ្ញុំមកដល់កន្លែងបាទ ហើយអញ្ជើញអញ្ជើញតាំងពីពីណាមកបង អឺ អមកពីកន្លែង បរិយជេរី អូបរិយជេរី ចិត្តប្រទេសនេះ បាទបង ចិត្តអាចិត្តសពបង អូនណៃជួយដាក់ទឹកស៊ុបឲ្យគាត់ អ តិច ញ្ចឹងខ្ញុំអរគុណច្រើនមែនតើ អឺដាក់ទឹកស៊ុបឲ្យគាត់តិច ហើយនេះណាអាចដល់ទូច នេះ តាមមកអូ នេះស៊ូស៊ូអំនេះស៊ូអំហ៎នេះស៊ូ ដល់ឲ្យបេះដូងរហូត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  ណែបងណែខ្ញុំខ្ញុំដាក់ជូនបងណាបងណា ឥឡូវមកជួបហើយជួបផ្ទាល់ គ្នាគ្នាប៉ុន្មានអ្នក បាយដល់ទេបង5នាក់ហ្នឹងបងបងបង ណែខ្ញុំជូនក្បាល2 បាទបាទអរគុណ បាទហើយ អរគុណច្រើន បាទបងប្អូនអរគ្នានេះបងមកនេះបងមកនេះមកនេះបងម្លាញ់ បាទអរគុណច្រើន បងប្អូនអរគ្នាមិនមែនថាផុសយកវីដេអូដើម្បីយក view យកអីទេ ព្រោះខ្ញុំ ព្រោះវីដេអូរបស់ខ្ញុំអ្នកមើលដល់ 10M ជាងក៏មានដែរតែខ្ញុំគាត់ចង់ប្រាប់បងប្អូនថាយើងធ្វើបន់ពេលដែលមនុស្សឃ្លានគាត់កំងគាត់គាត់និយាយមួយគ្នាគាត់ថាគាត់មានលុយអត់មានអីអត់ខ្ញុំថាឥឡូវបើសិនជាចង់បានខ្ញុំចង់ខ្ញុំក៏ចង់ដឹងថាអត់ពិតប្រាកដអត់អញ្ចឹងណាគាត់ក៏មានម៉ូតូមានអីជិះតែគាត់រៃលុយគ្នាគាត់ធ្វើកសាងហ៎ បាទបាទកសាងខាងតំណងបង បាទបាទអញ្ចឹងហើយ កសាង ខ្ញុំអត់មានទេបងប្អូនអ្នកគ្នាអ្វីដែលយើងអាចចែកម្លែកបានយើងចែកម្លែកទៅបាទហើយក៏ពិតទៅហើយក្បាលកាហ្វេស្គាល់ថាខ្ញុំតែងតែចែកទៅដល់បងប្អូនអ្នកគាត់ព្រៀងហ្នឹងណា បា បាទ ទបាទបង បាទបាទហើយខ្ញុំចង់ដឹងទៀតថាគាត់មកអត់ខ្ញុំដាក់ location គាត់មកមែនគាត់មកពិតប្រាកដរបស់គាត់មែនគាត់មកតាំងពីង70ណោះ បាទង70បង បាទង70គាត់មានលុយទាំងអស់40000 40000គាត់រៃម្នាក់ ខ្ញុំរៃ 50000 5000 បាទ50000ហើយខ្ញុំថាទៅដល់ហ្នឹងបើសិនជាមានតែ50000សេវាទៀត10000អស់60000អញ្ចឹងខ្ញុំប្រាប់ថាបើសិនជាឃ្លានមកយកមកជិះមកផ្ទះខ្ញុំមកយកមកបាទអញ្ចឹងហើយនេះខ្ញុំជូនមកឯងយកទៅភាសាទៅណាបងណា បាទបាទ បាទយើងយកទៅភាសាទៅហើយខ្ញុំជូនបាកាហ្វេពីរអូនអានស្គូតនោះ ហើយបងមកទៅបងបងជាអាដរបស់ខ្ញុំតាំងជាតាំងជាបងជាតារាខ្ញុំតាមដានបងយូរហើយ បាទបាទ តាំងបងជាតារារហូតដល់បងជាចំណុចចំណុចតែប្អូនបានត្រឹមតែជា អូនគ្រាន់តែចុច share គ្រប់ត្រូល ហ្នឹងហើយ ទឹកភ្នែកអាណិតបង បាទ បងជាតារាដល់ពេលដល់បង ធ្លាក់ខ្លួន ខុសតាមអីអីចឹងចឹងទៅប្អូនជា idol ហ្នឹងជាចង់និយាយថាអត់មានអីនិយាយកើត បាទបាទ បាទត្រឹមតែអាណិតបងឥឡូវបងឲ្យបងហូប បាទ អញ្ចឹងក៏អរគុណ មិនបងអូនទេមិនបងខ្ញុំ បាទ មិនបងប្អូនទេ បា បាទ ទអ្វីក៏ដោយចេះបាទ បាទ និយាយការខុសត្រូវអី បាទបងម្លាញ់ សូម អីទេ អធិស្ឋានអញ្ចឹងណា បាទបាទយកទៅភាសា បាទ ឆ្ងាយ បាទ ឲ្យឆ្ងាញ់ណាបងណា បាទបាទ យកទៅភាសាឆ្ងាញ់ទៅ បាទ ហើយខ្ញុំតែងតែធ្វើវីដេអូថាបើសិនជាអ្នកណាគាត់មិនមានលុយហូបទេបាទក៏មកយកហូបទៅខ្ញុំអត់ដែលចេះកំរិះឬកំណាញ់ទេដោយសារគេយើងចាំយើងសងគេអស់យើងចែកទៀនវាអត់ដឹងថាយើងបានរស់ដល់ពេលហ្នឹងអត់ បាទ បាទពេលខ្លះអ្នកឃ្លានបបាក់ ជិះម៉ូតូមកដល់ សូមអរគុណច្រើនហើយបងលក់ដាច់សូម បាទបាទអរគុណអូនអរគុណ ច្រើនច្រើន និយាយទៅលក់ដាច់ដូចបានប៉ុណ្ណឹងបានហើយ ហើយ បាទ នេះអាចដល់ទូចឲ្យបេះដូងរហូត បាទបាទ ឲ្យតែបងឲ្យនេះខ្ញុំឲ្យបេះដូង បាទបាទកូនស្រី កហុកក៏ដោយមិនកហុកក៏ដោយអានេះខ្ញុំនិយាយអត់ត្រង់ដែរអានេះខ្ញុំជាការពិតតាមបង និយាយ អឺ ណា អ្នកដែលយកបន្លែយកបន្លែ5កញ្ចក់កូន នេះនេះនេះបន្លែបន្លែយកមកនេះ អូបន្លែមានទេ នេះយកមកយកមកអូនយកមក យកទៅឲ្យប្រសាទៅណាបងណាបាទហើយអឺ អាចដល់ទូឥឡូវជួបផ្ទាល់ឲ្យឃើញទៅតាម Facebook ទេឥឡូវបាទឥឡូវជួបអឺអាចដល់ទូនិយាយតែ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  បាទណាប៉ពេចប៉ោចចឹងនេះអានេះក្បាលប៉ពេជាមួយនឹងទឹកជ្រលក់និងបន្លែអានេះទឹកស៊ុបយកទៅដល់ដាក់អានេះឲ្យក្តៅឬក៏ទៅដល់ក្តៅមានក្តៅស្រាប់ឯងទៅដល់ចាក់ស្រោចពីលើទៅណាហូបទៅ បាទ អរច្រើនច្រើនឲ្យបងឲ្យបងតែជិះកាន់ច្រើនបង អតិថិជនកាន់តែច្រើនរកស៊ីកាន់តែបានហើយបងនៅជាបេះដូងអាចដល់ទូទាំងមនុស្សដែលបងអឺបដោះប្រណី បាទបងអរគុណអូបើខ្ញុំសងគេអស់ខ្ញុំមានលុយខ្ញុំខ្ញុំមិនដឹងជាធ្វើបន់ប៉ុណ្ណាទេបងអើយ បាទបងបាទ តែយើងក៏អត់មានមានតែរបស់ហូបទេបង បាទបងខ្ញុំសុំមួយបានអត់ បាទបាទ ខ្ញុំគិតយូរហើយ បាទ តែមិនដែលបានមកជួបថ្ងៃនេះបានមកជួបដូចជាខ្ញុំនឹងជារីសៃធំដែរ បាទ ខ្ញុំសុំថាបើខ្ញុំបាន អរគុណ អាខ្លះគេថាអឺខ្ញុំមើលតាម Facebook គេថាបងឯងពុកមាត់ចេះចេះចេះតែ តែដូចគ្នា បាទតែឥឡូវឥឡូវឥឡូវខ្ញុំសុំថាបើមួយទៀតបាទសូមអរគុណច្រើនបងមិនមែនថាយ៉ាងណានេះខ្ញុំស្រឡាញ់ពេកទៅដល់បាទ អរគុណអូនណា OK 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 អត់ឲ្យឃ្លានអីនេះមកប្រាប់អីទេ បាទ បាទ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  ចែហើយដល់ឥឡូវទូចឥឡូវ បាយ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  ឥឡូវទូចឥឡូវទូចហើយចែឥឡូវតូចឥឡូវធំ តែមិនខើពុន ឃើញ នេះ អត់ទេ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 បង OK បាទបាទបាទ ច្រើនបងសុខសប្បាយដល់គ្នា បាទបាទ បាយណាបងណា បាទបាទ ដល់កន្លែងវិញទេមកប្រាប់ឆ្ងាញ់ឆ្ងាញ់ បាទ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  លឺគ្នាក្រៅមកបាទបាទបងប្អូនអ្នកគ្នាដោយសារតែបងគាត់ឃ្លានហើយគាត់រៃលុយគ្នាខ្ញុំគិតថាគ្នាគាត់ប្រហែលមានច្រើនមែនគ្នាគាត់មានច្រើនយើងយើងជូនក្បាលប្រពៃគាត់ពីរទៅដើម្បីគាត់បានហូបអញ្ចឹងណាគាត់ថាលុយកាក់យើងអាចរកបានថ្ងៃស្អែកនេះយើងរកបានទៀតតែក្តីស្រឡាញ់ការធ្វើបុណ្យពេលដែលគាត់ឃ្លានគាត់អត់មានលុយទិញអញ្ចឹងយើងមានជូនគាត់ទៅបាទមានតែប៉ុណ្្នឹងបងប្អូនអ្នកគ្នាបាទ មកអើយតែព្រោះអ្នកណាជាបងឯងខ្ញុំចេញជាជានោះបងឯងទៀត ទីសួរគេតាមមក បាទគាត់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 អត់ជេរគាត់អត់ចេះជេរហ្នឹង សួររហូត ឥឡូវចាំតិចមិនហ្នឹងហ្នឹង អើយបានដល់4ម៉ឺន5ម៉ឺនទៅពេលបងថាចេះចុះថាអត់ទេបងស្គាល់ហើយបងថាមិនបាច់ទេឥឡូវមកយកទៅឥឡូវខ្ញុំមកដល់កន្លែងបាទ ហើយអញ្ជើញអញ្ជើញតាំងពីពីណាមកបង អឺ អមកពីកន្លែង បរិយជារី អូបរិយជិ រី ចិត្តប្រទេសនេះ បាទបង ចិត្តអាចិត្តសពបង អូនណាជួយដាក់ទឹកស៊ុបឲ្យគាត់ អ តិច ញ្ចឹងខ្ញុំអរគុណច្រើនមែនតើ អឺដាក់ទឹកស៊ុបឲ្យគាត់តិច ហើយពីណាអាចដល់ទូច នេះ មកមកអូ នេះស៊ូស៊ូអំនេះស៊ូអំហ៎នេះស៊ូនេះ ដល់ឲ្យទៅដល់ឲ្យដល់រហូតឲ្យទៅដល់រហូតឲ្យទៅដល់រហូត ណែបងណាខ្ញុំខ្ញុំដាក់ជូនបងណាបងណា ឥឡូវមកជួបហើយជួបផ្ទាល់ គ្នាគ្នាហ្មងនេះ បាយដល់ទេបង5នាក់ហ្នឹងបងបង ណែខ្ញុំជូនក្បាល2 បាទបាទអរគុណ បាទហើយ អរគុណច្រើន បាទបងប្អូន